ដោយសារតែមានការសំណូមពរច្រើនពីមកជាទូរស័ព្ទដែលគាត់ចង់រៀនបន្ថែមទៅនឹងការវាស់វិភាគផ្នែកភ្លើងនៅក្នុង Motherboard ហ្នឹងដោយការប្រើប្រាស់ digital multimeter អញ្ចឹងមិត្តជាងខ្លះគាត់មានធនធានច្រើនគឺគាត់មានសម្ភារៈច្រើនតែគាត់នៅតែខ្វះខាតនៅផ្នែកវិភាគភ្លើងនៅក្នុងហ្នឹងពីកំពូចតា IC សាកទី1ដល់វាខូចហ្នឹងមុនដូរហ្នឹងតែយើងត្រូវវាស់ស្អីសិនហើយវិភាគយ៉ាងម៉េចអញ្ចឹងមានគាត់សំណូមពរមកខ្ញុំទៅរៀនគាត់បន្ថែមច្រើនអញ្ចឹងតែដោយសារតែខ្ញុំអត់សូវផ្ដោតលើហ្នឹងដោយសារតែទូរស័ព្ទភាគច្រើនគឺគេផ្ដោតលើការដោះដូរឧទាហរណ៍ថាយើងទៅកាន់ណាវា CPU វាហើបជើងគេធ្វើការលើក CPU បដោះឡើងវិញទៅដាក់ទៅវិញទៅវាដើរទៅអញ្ចឹងណាឬក៏ផ្ទេបឬក៏ស្អីទៅវាច្រើនប៉ុន្តែតើតើក្នុងការវិភាគភ្លើងនឹងតែម្ដងខ្ញុំឃើញថាអត់មានច្រើនទេហើយបើមានក៏គេអត់សូវបញ្ចេញដែរអញ្ចឹងណាជាងខ្លះគឺគាត់ត្រូវការចេះបន្ថែមហើយអញ្ចឹងបើសិនជាមកជាងចង់ចេះអាហ្នឹងបន្ថែមអាចតទៅមកខ្ញុំនឹងបង្រៀនគាត់ឲ្យគាត់ចេះវិភាគភ្លើងរបស់ហ្នឹងតើគេប្រើប្រាស់ digital multimeter យ៉ាងម៉េចដើម្បីវាស់វាដោយសារតែខ្លះគាត់អត់មានធនធានទៅទិញ oscilloscope ខ្លះទៅគាត់អត់មានម៉ាស៊ីនសម្រាប់ scan កម្ដៅទេអញ្ចឹងគាត់មានតែ digital multimeter ហើយនឹងការវិភាគដូចជា digital multimeter កែហើយខ្ញុំអត់តើតើនឹង digital multimeter ដែលគេកែហ្នឹងខ្ញុំស្គាល់ថាវាមានប្រយោជន៍ច្រើនតែវាមិនមានប្រយោជន៍ច្រើនដូចយើងចេះពីមូលដ្ឋានគ្រឹះវាទេមូលដ្ឋានគ្រឹះខាងស្អីគេកងដងសេរ៉ាមិចឬក៏ស្អីយកស្អីនឹងគេវាស់ពេជ្រអីមិនវិភាគដោយប្រើប្រាស់ digital multimeter វាស់មើលវល់មកអីវាហ្នឹងវាសំខាន់ជាងយើងចេះតែទិញសម្ភារៈយកមកទុកហើយយើងអត់ចេះពីមូលដ្ឋានគឺយើងប្រើការអត់បានទេណាអញ្ចឹងសំណុំពរអ្នកទាំងអស់ទៅចេះពីមូលដ្ឋានគ្រឹះឲ្យមែនតើ